ម្ហូបថ្ងៃនេះគឺឆាម្ទេសប្លោកជាមួយនឹងប្រូកូលីចំពោះបន្លែពីរមុខហ្នឹងគឺយើងលាងចិត្តឲ្យស្អាតបែបហ្នឹងមកបន្ទាប់មកទៀតខ្ញុំដាក់ដាំទឹកហើយទឹកពុះខ្ញុំដាក់ខ្លាញ់ចូលបន្តិចពេលដែលស្រស់បន្លែគឺយើងដាក់ខ្លាញ់ចូលអញ្ចឹងគឺបន្លែយើងនៅតែពណ៌ស្រស់ល្អនៅតែពណ៌បៃតងអញ្ចឹងណាអញ្ចឹងទៅពេលដែលយើងឆាទៅវាមានពណ៌គួរឲ្យចង់ញ៉ាំបន្ទាប់ពីខ្ញុំស្រស់ជាមួយនឹងប្រូកូលីហើយខ្ញុំក៏ដាក់ជាមួយនឹងម្ទេសប្លោកហើយសម្រាប់ម្ទេសប្លោកគឺខ្ញុំដាក់តែមួយត្រឡប់ទេបងប្អូនដោយសារតែខ្ញុំចង់ឲ្យវានៅជ្រុបជ្រុបឆ្ងាញ់អញ្ចឹងណាចូលចិត្តញ៉ាំបែបជ្រុបជ្រុបហើយណាមួយយើងត្រូវយកទៅឆាមួយសាច់គោមួយត្រឡប់ទៀតដដែលអញ្ចឹងយើងមិនបាច់ស្រស់វាយូរពេកទេចំពោះសាច់ខ្ញុំប្រើប្រភេទសាច់គោជាមួយនឹងថ្លើមគោហើយថ្លើមគោហ្នឹងគឺខ្ញុំយកទៅស្រស់វាមួយសាសិនដូចគ្នាយើងធ្វើការស្រស់បែបហ្នឹងគឺថ្លើមគោរបស់យើងគឺវាជួយកម្ចាត់ក្លិនបានសឹងតែថា80%បងប្អូនពេលដែលយើងញ៉ាំទៅគឺអត់មានក្លិនគោក្លិនថ្លើមគោនឹងទេគឺញ៉ាំទៅបែបឆ្ងាញ់អញ្ចឹងណាបងប្អូនបន្ទាប់ពីស្រស់ហើយបន្លែសាច់អីខ្ញុំស្រស់ហើយអស់ហើយខ្ញុំមកដាក់ខ្លាញ់ជាមួយនឹងខ្ទឹមពងគឺយើងបំពងខ្ទឹមយើងឲ្យឡើងពណ៌ក្រហមអញ្ចឹងមកឲ្យវាឈ្ងុយហើយវាមានពណ៌ស្អាតសិនណាបន្ទាប់មកទៀតខ្ញុំដាក់ជាមួយនឹងស្ករក្រហមចូលបន្តិចពួកអីផ្ទះខ្ញុំប្រើតែស្ករក្រហមអញ្ចឹងខ្ញុំត្រូវការយកវាមករំលាយឲ្យវារលាយសិនព្រោះបើយើងប្រើស្ករសយើងអាចចាំដាក់ក្រោយក៏បានដែរតែខ្ញុំចង់យកមករំលាយអញ្ចឹងវាឈ្ងុយហើយពណ៌វាស្អាតណាបន្ទាប់មកខ្ញុំចាក់សាច់ចូលជាមួយនឹងថ្លើមសូមបញ្ជាក់ឡើងនេះតិចបងប្អូនកន្លែងនេះគឺសាច់ចានសាច់របស់ខ្ញុំហ្នឹងគឺខ្ញុំបានដាក់គ្រឿងស្ករប៊ីចេងអំបិលទឹកត្រីទឹកស៊ីអ៊ីវប្រេងខ្យងអីគឺហើយមួយសែតហ្មងអញ្ចឹងយកមកដល់យើងគ្រាន់តែចាក់ចូលបែបហ្នឹងទៅបន្ទាប់មកយើងឆាសាច់ជាមួយនឹងគ្រឿងឲ្យចូលជាតិល្មមទៅហើយយើងចាក់ជាមួយនឹងបន្លែដែលយើងស្រស់ហើយនឹងចូលណាធ្វើបែបហ្នឹងគឺវាងាយហើយវាលឿនទៀតបងប្អូនហើយសាច់គោយើងអត់ស្វិតទេដោយសារយើងឆាតែមួយត្រឡប់ណាបងបងអាចមើលបានពណ៌បន្លែយើងគឺនៅតែស្រស់ពណ៌បៃតងដដែលចឹងវីដេអូមានតែប៉ុណ្ណឹងទេអរគុណ។